ជិះសួរអូយនាងខ្ញុំសប្បាយចិត្តណាស់ក៏បានមានកិត្តិយសនៅក្នុងរាត្រីនេះចាសូមអរគុណតែទីនេះគាត់នឹងបញ្ចេញស្នាដៃជាមួយនឹងទឹកដមទំលេងរបស់កញ្ញានៅបងសុចិតាអញ្ចឹងហើយបងណាចាសុចិតាចាហើយតើទំលេងរបស់បងមានទឹកដមយ៉ាងណាណូលោកនាងនឹងបានស្ដាប់នៅពេលបន្តិចទីនេះជាមួយនឹងបទលាសង្សារទាំងអាឡ័យតាចានេះខ្ញុំនៅបបតទៀតចា